នេះអ្នកទាំងគ្នានៅពេលដែលខ្ញុំអូស TikTok ទៅខ្ញុំឃើញគេធ្វើជើងមាន់ជូរហឹរបែបចិនហ្នឹងតំណងខ្លាំងមែនតែនហើយគេថាឆ្ងាញ់អញ្ចឹងអញ្ចឹងក៏ខ្ញុំមកធ្វើតាមដំបូងគឺយើងត្រូវការដាក់ស្ងោរជើងមាន់ជាមួយនឹងខ្ញីហើយនឹងគល់ខ្ទឹមសិនណាជើងមាន់ហ្នឹងគឺយើងស្ងោររយៈពេល20នាទីបន្ទាប់មកទៀតគឺយើងស្រង់ចេញហើយដាក់ត្រាំទឹកកកចឹងមកបន្ទាប់មកគឺយើងមានខ្ទឹមសចិញ្ច្រាំមានម្ទេសមានខ្ទឹមបារាំងពណ៌ស្វាយមានខ្ទឹមបារាំងពណ៌សក៏បានដែរបន្ទាប់មកមានក្រូចពណ៌លឿងនឹងឯងហើយនេះដែរគឺជាទឹកខ្មេះពណ៌ខ្មៅហើយនេះគឺជាប្រេងម្ទេសបន្ទាប់មកទៀតគឺយើងមានទឹកស៊ីអ៊ីវអ្នកទាំងគ្នាហើយនេះដែរគឺជាប្រេងល្ងហើយយើងដាក់ស្ករសមកបន្តិចអញ្ចឹងមកបន្ទាប់មកទៀតគឺយើងដាក់ម្សៅស៊ុបគ្រឿងបើសិនជាអ្នកទាំងអស់គ្នាតាមអត់ទាន់កន្លែងណាអ្នកទាំងគ្នាអាចសួរខ្ញុំបានហើយបន្ទាប់មកគឺល្ងសអញ្ចឹងមកអ្នកទាំងគ្នាច្បល់ចុះច្បល់ឡើងអញ្ចឹងណាហើយបន្ទាប់មកគឺយើងរោយជាមួយនឹងស្លឹកខ្ទឹមក៏ប៉ុតទៅខ្ញុំឃើញនៅក្នុងវីដេអូរបស់គេគឺគេអត់ដាក់ស្លឹកខ្ទឹមទេគេដាក់ជីវ៉ាន់ស៊ុយប៉ុន្តែដោយសារតែខ្ញុំអត់មានជីវ៉ាន់ស៊ុយគឺខ្ញុំដាក់ស្លឹកខ្ទឹមជំនួសហើយបញ្ជាក់អានឹងគេទុក2ម៉ោងឡើងលើបញ្ចូលជាតិហើយពណ៌ក្រហមស្អាតមែនទែនដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញនៅដើមវីដេអូអញ្ចឹងណាប៉ុន្តែដោយសារតែខ្ញុំស្អប់ការរងចាំណាខ្ញុំអត់ចាំទេបានតែ5នាទីទេពីអ្នកប្រិយប្រពន្ធខ្ញុំញ៉ាំឡើងទឹកតិចអ្នកតាគ្នាឃើញចានទេណោះឡើងអស់ហ្មងប៉ុន្តែឆ្ងាញ់សាហាវអ្នកតាគ្នាឆ្ងាញ់មែនរសជាតិវារបៀបជូរអែមហឹរអូចូលចិត្តគ្នាឆ្ងាញ់មែនទែនហ្មងណាចឹងអ្នកតាគ្នាអាចសាកធ្វើញ៉ាំនៅផ្ទះបានអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះ។